ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណ។បាទលោកអ្នកនាងជាទីមេត្រីតំបន់កោះស្រៅនៃឃុំកោះកពិស្រុកកោះកុងខេត្តកោះកុងគឺជាទីកន្លែងដែលមានការប៊ូមខ្សាច់លក្ខណៈជាទ្រង់ទ្រាយធំអស់រយៈពេលជាច្រើនឆ្នាំមកហើយខុសពីការវិនិយោគផ្សេងទៀតដែលអាចផ្ដល់ឱកាសការងារឲ្យពលរដ្ឋមូលដ្ឋានបានអាជីវកម្មខ្សាច់នេះមិនបានផ្ដល់ផលចំណេញអ្វីដល់ពលរដ្ឋនៃសហគមន៍កោះស្រឡៅឡើយគឺមានតែធ្វើឲ្យជីវភាពរបស់ពួកគាត់ធ្លាក់ចុះដុនដាបទៅវិញរាជសហគមន៍ប្រកាន់ជំហរមិនឲ្យមានការបូមខ្សាច់ទៀតឡើយទោះបីជាអាជីវកម្មនោះជាអាជីវកម្មខ្នាតធំខ្នាតមធ្យមឬខ្នាតតូចក្តីបាទសូមអញ្ជើញលោកនៃលៀងទស្សនាសក្តីរាយការណ៍ពឹស្ដាររបស់លោកមួងណារ៉េតអំពីរឿងនេះដូចតទៅម៉ោង6ព្រឹកអ្នកភូមិកោះស្រឡៅចាប់ផ្ដើមសកម្មភាពប្រចាំថ្ងៃរបស់ពួកគាត់ដូចជាចេញទៅនេសាទនិងរៀបចំលក់ដូរជាដើមចំណែកឯក្មេងៗវិញក៏បានរៀបចំខ្លួនទៅសាលារៀនលោកស្រីសម្បត្តិបាទនៅក្នុងវ័យ38ឆ្នាំត្រូវបានអ្នកចិត្តខាងចាត់ទុកថាជាមេដាដៃ100ដោយសារតែលោកស្រីត្រូវរែកពុនអំរែកដ៏ធ្ងន់គឺរកប្រាក់ចិញ្ចឹមនិងផ្គត់ផ្គង់ការសិក្សារបស់កូនកូនរបស់គាត់ចំនួន4នាក់កូនទី1របស់លោកស្រីរៀនថ្នាក់ទី12នៅឯវិទ្យាល័យមួយនៅខេត្តកោះកុងកូនទី2រៀនថ្នាក់ទី11កំពុងតែស្នាក់នៅជាមួយប្អូនរបស់លោកស្រីនៅឯខេត្តព្រះវិហារចំណែកឯកូនទី3និងកូនពៅកំពុងតែរៀននៅថ្នាក់អនុវិទ្យាល័យនិងថ្នាក់មត្តេយ្យនៅឯភូមិកោះស្រឡៅនេះតែម្ដងលោកស្រីថ្លែងថាលោកស្រីប្រឹងប្រែងដូចសប្ដាហ៍ថ្ងៃនេះគឺដើម្បីតែអនាគតកូនកូនរបស់លោកស្រីតែប៉ុណ្ណោះពូនេសាទក៏ពិបាកដែរជួបខ្យល់ជួបកលោកពេលភាសាពេលតែដេកសមុទ្រអីជួបកលោកមើលមិនឃើញទេខ្លាចណាភ័យខ្លាចយើងនៅតែមិនដេកអលក់ទេពេលកូននៅសមុទ្រពេលប្ដីនៅសមុទ្រដេកអលក់ទេអ្នកឃើញអ្នកសមុទ្រតែអត់បានដេកទេបំរត់ចូលខាងក៏អង្គុយខាងសង់ដែរអញ្ចឹងហើយខ្ញុំចង់ឲ្យកូនខ្ញុំចូលធ្វើការរត់អស់មិនថាគ្រូបង្រៀនមិនថាជាពលិសជាអីណាឲ្យគ្នាបានការងាររត់ទៅគ្នាស្រួលបន្តិចលោកស្រីធ្លាប់រស់នៅជួបជុំជាមួយស្វាមីនិងកូនកូនហើយប្រកបរបរអ្នកនេសាទក៏ប៉ុន្តែសុភមង្គលគ្រួសារលោកស្រីត្រូវបានបំផ្លាញចោលអស់ដោយសារតែអាជីវកម្មខ្សាច់នៅតាមប្រព័ន្ធស្ទឹងផ្នែកខាងលើនិងនៅក្បែរតំបន់កោះស្រឡៅលោកស្រីឲ្យដឹងថាមុនពេលមានការធ្វើអាជីវកម្មខ្សាច់លោកស្រីនិងស្វាមីកាក់កបទៅនឹងរបរនេសាទនេះណាស់ដោយក្នុងមួយថ្ងៃមួយថ្ងៃយ៉ាងហោចណាស់ក៏អាចរកចំណូលបានជាង100,000រៀលដែរក៏ប៉ុន្តែក្រោយពេលមានការបូមខ្សាច់ផលនេសាទក៏បានធ្លាក់ចុះរហូតដល់មិនអាចផ្ដល់ប្រាក់ចំណេញតទៅទៀតបានគឺបានត្រឹមតែបង់ខាតកម្លាំងកាយនិងប្រេងសាំងតែប៉ុណ្ណោះអញ្ចឹងប៉ះពាល់ច្រើនណាហើយដាក់មកក៏អត់ហ៊ានដាក់ដែរល្មមព្រោះទឹកវាជ្រៅចាដល់ពេលកប៉ាល់វាបូមទៅវាបកឲ្យឡើងអាជាតិភក់ហ្នឹងណាវាអត់មានខ្សាច់ដូចពីមុនទេជាតិភក់ហ្នឹងស្អុយស្អុយក្តាមនឹងត្រីអត់នៅទេតែស្អុយវាទៅឯដល់ណាណាចាហើយវាផ្អើលកាលណាកប៉ាល់ចូលមកងឹងចុះងឹងឡើងផ្អើលក្តាមត្រីអីអត់នៅទេពលអាប្រេងគេប្រហូរប្រេងចោលទៅគឺវាស្អុយអាប្រេងហ្នឹងទៀតរត់ទៅទៀតឆ្ងាយចាពេលនោះហើយដែលស្វាមីលោកស្រីចាប់ផ្ដើមបាក់ទឹកចិត្តនិងធ្លាក់ខ្លួនទៅជាអ្នកសេពសុរាជាប្រចាំហ
hơi chỉ vật áp bì bì rạ bì chiếc đập chân nằm có trở bàn bằng chọc. លោកស្រីក៏បានសម្បត្តិចិត្តបោះបង់ចោលមុខរបរនេសាទដោយស្មៃសោកស្ដាយហើយចាប់យករបរលក់ដូរនឹងចំណីជំនួសវិញយាយរੂមកបងសាច់ហ្នឹងប៉ះពណ៌ខ្លាំងហ្នឹងលោកគ្រូពេលដែលដាក់មិនបានប្តីប្រពន្ធក៏ស្រួលគ្នាដែរមុំមុខដាក់គ្នាពេលដាក់មិនបានមុំមុខដាក់គ្នាតែងលបទឹកជ្រៅហត់លើកមកអត់បានអញ្ចឹងមុំមុខដាក់គ្នាឯងពេលដែលលើកទាញលបមកមានក្តារមានអីមុខញញឹមដាក់គ្នាឯងហើយក៏សុបាយចិត្ត ភូមិអះអាងថាកាលពីជាង10ឆ្នាំមុនពួកគាត់រស់នៅក្នុងជីវភាពធូរធារដោយសារតែរបរនេសាទនេះក៏ប៉ុន្តែចាប់ពីឆ្នាំ2006បន្ទាប់ពីមានការធ្វើអាជីវកម្មខ្សាច់មកពួកគាត់សង្កេតឃើញថាបរិមាណក្តាមត្រីនិងបង្គាក៏បានថយចុះជាគំហុកធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់យ៉ាងខ្លាំង ប្រជានេសាទម្នាក់បញ្ជាក់ថាការធ្វើអាជីវកម្មខ្សាច់តាមប្រព័ន្ធស្ទឹងផ្នែកខាងលើនឹងក្បែរតំបន់កោះស្រឡៅនេះបានកើតឡើងពេញបន្ទុកចាប់តាំងពីឆ្នាំ2006ដល់ចុងឆ្នាំ2016បើធ្វើចឹងទៅថ្ងៃក្រោយថ្ងៃមុខកូនមិនថាឥឡូវជំនន់ខ្ញុំអត់អីណាចុះជំនន់កូនជំនន់ចៅខ្ញុំទៅទៀតគ្នាបានរស់គ្នាបានធ្វើអញ្ចឹងគ្នាមិននាំគ្នាដំណាក់ស្រុកចេញពីតំបន់ហ្នឹងអស់អញ្ចឹងបាទខ្ញុំប្រារម្ភផុត
thôn thiên hầm chuyện là tính ảo mà có việc mày thằng nó cứ việc phí chít bôi lòng ảo tì môi phê tì phí chít liêng à tham liêng sạch liêng ấy bên nó cứ sạch là chít kim đi được ạ hay là bê chẳng dương à nà cốt con trao như ngày khỏi nhưng không ấy mình ấy dần khấm bởi dương nào rùa nào lửa có hả hay dương khâm mình sẽ mình ấy là thơ đôi kia nào lửa ọt này bộ dương bật hà bực quát ai bật chúc ban tham bản ai mình chỉ riêng là hốt mong tham bản ai mình cầm hôn ấy bôm khả nạn thông khả nạn tội cái đó cứ cầm ai mình liêng cầm ai mình ấy là cứ nhầm phụ nhầm sử bái chất tặng ọ nè mà เมื่อคืนปีพอลปะวอลแบบนี้เพื่อประชีพประวัติในสหกรมก็สลายนอนเพียงต่อว่าประชังตะนังการทัวร์อาชีวกรรมขาดชีพบรรดาบรรดาโดยมีการจูงใจพนักงานปีองค์การสังคมซีเวิลด์มูลจำนวนในแคดกอกกงจะหลับตะพอลการปีใครกะกระดาชนำปีปอนดับปรำปีกระทรวงรายหนึ่งทำอพอลบานบรรจุเชื้อสถาปอในการอนุญาตเอาทัวร์อาชีวกรรมขาดสำนองหนึ่งขาดระบายผู้จึงปีแคดกอกกงเติร์กไรประเทศ ลูกชายสมบัติบ้านบ้านซาโตจุ่มปูกาสำหรับนี่ก็ปัญตายกวาดในแต่เหมือนตอนชื่อเจ้าแตงสรองนุตีผู้กันลองบอกเพราะทับปีบาลเมียนเพียบเฉาะละเวงในขนมกาอนุวัตตามการซ่อนในยาระบอกขลุ่นกรุ๊ปสถาบันหนึ่งอ๋อได้อาช่วยผู้สหกรมก็สลายอุ้งยมบ้านส้มไอ้กวาดช่วยไอ้กวาดช่วยหรือกลายโรงจ่าเลี้ยงสัตว์นั่งไอ้ก็รู้ใจมองกับไอ้ในสร้างซองหลายยังเตี้ยผู้ยิ่งคลายกวาดโบงเตี้ยจ้า
Tại miên là lại sang song nó lại cọt lụi bôm tiết á. Chà, phủ cọt phơ ốc mình tích lôi nè. Còn bến phơ tụng mơ chấm sông ấy. Thả ban xe chê nghe nghe ấy ông ca nó cả đói ấy chui. Xong ở chui ở lại nên nó ở chanh món ở lại liên sạch nó ở rút chanh món. ไอ้องการสังคมซีเวิลก็บรรจะจมหอได้ถ้าปู่เกนึงในแต่ต้านบานการทัวอาชีพกรรมสัตว์ในแคบกอกองในเชียบันต่อติดประตูใบเชียกระซูงเชนสกัดได้ประกาศแบบนี้กันใดอาตัยตะเนี่ยสำรับสำรูปบรรดาสตรีในองค์การมิตรดาธรรมจิตคล้ายซาโตจุมปูกาสำหรับกบกระทรวงรายหนึ่งท่ามาปลเนียงบรรทออธานิคือจิจุกเจรบปรวัตได้เฮียนเงือบลางพราปราศรบครูนครองการต่อสู้ประชังตนึงการทัวอาชีวกรรมสัตว์ได้บานบงกอพอลปะปอลบาปริธานหนึ่งการรุ่นในรบปูกวัดแกประชุมนั่งวิเคราะห์แต่จิการลวงจัดได้ประต่อปีวัชนาวทายชนะปีกว่าดับใบนั่งแกเลยแต่บ่มได้นั่งอันนั้นเวชีเปี่ยสมใจได้ไปเจียชนกตายกันเลยไปกรมหุ่นกันโดยเจียเนี่ยได้แปะปวนจมูกในกาบงสายหนึ่งจังไห้ตัวใบไม่ก็ยังเลยตะครัวเมื่อทำเมียนกาบงสายเจ็ดอ่อนหายเลยนี่คือตัวใบเจียประชุมกาบงสายตายยังเลยตายครัวเมื่อเนื้อตามดองแปลกยังไม่เส้นจีเมียนเคยสลองน้ำมวยแดดกวาดเนื้อเลยสลองนั่งเมียนชนโบเตหรือก็สลองนั่งวิเมียนคอกขนาดและคอกขนาดขนาดทองแดดคอกปีเอาไว้แดดกระซูงกวาดทาเธอตำเนียนตาฉลองตุ้ยตุ้ยดำใบบงปราบราคาสกเตเยอะหนึ่งเรียกาตะกระซูงให้เยอะหนึ่งพวกกาต่อสู้แต่เจ็บต่อเต็มตายเจ้าอักษรองการมิดาธรรมจิตรองการทูตกบุมนิ่งเหมือนจะจบหนึ่งสำหรับบัดองการนิจาวแต่มาดองเนื้อค่ายกัญญาชนำปีปอนดับรำปีกันลองแต่นี้มันตายปนเนาะสักการมาจนปีเนี่ยระบอองการนี่คือโลกฮนวันนะหนึ่งโลกดมกุนดีก็ปงแต่จอบคมได้ซาตาสักการมาเพียบตามดานกาบมสายนี่ตัวชี้อย่างนี้ก็ได้องการสังคมเชิญในแต่ตีนตีไอสถาบันจุมนีระบอรัฐาภิบาลบางฮันปีดำลาเพียบในการน้อมเชิงสัตย์เตยประเทศสังหบรายหนึ่งอันเดียได้เติร์บานโรคเคินทางกัมพูชีขาดบองตึกประเชียงพรำปีรอยเลียนดลาสารดำเร็จหายทำไมนี้คือเพียบมันปรากฏในการน้อมเชิงสัตย์ศิลกาหรือสัตย์สอปูเกโรคเคินทางกัมพูชีบัดตึกประรอบสับเลียนดลาบันทานเปียดปีวิสัยมวยนี้บัดตู้ใบเจือกระทรวงรายหนึ่งธรรมปลบานประกาศปะในสายปอดมีนี้อย่างนาขดายเจียปรวัตในคมกอสลายมันมีนใดสลายจำกาดำใบดำดอกเนื่องบังกอบังการพาวโดยปรวัตในดำบันดาเตียดนูตีผู้กอดเตยปึงไปแตงสร้องตะเลือระบ้อในศาสตร์โดยชนะกาไทยศาสตร์ทุ่นเทียนทอมจีดโดยเจียกสายหนึ่งเปรย์กาวกลางได้จิตตีจมโรคหนึ่งจิตตีบังกอกำนาระบ้อปปุ่สัตว์เตยบังกอกระดามหนึ่งบังกีจิตดามนุคือมีนในสมาตินึงกาไทยศาสตร์ชนะใบระบ้อปกอดอย่างโดยชนะได้ลูกใส่สมบัติบาดวิ้งลูกใส่ประกันจมหอประช่างบัดขาดมันเอาเมียนกาบวงใส่ในดับวันกอสลายจะทำไมทิดลายใบซาแต่ลูกใส่กฐากาทัวอาชีพกรรมใส่ในอายให้ได้บานบอมพลายจะแผ่มงคลครัวซาลูกใส่หนึ่งชีวภาพรวมในระบบโบราณในขนมสหกรมกอสลาย
cái mơ sáng mai bà dương sao cái mầm phan thì na mình khấn ru nâu nắng tật đây nắng rô xi nắng ru nắng thông thoát nắng mình ơi khấn mấy khấn đó nè cái mầm phan tật đây nắng nhập khấn ngon mấy sáng mai bà nhung nà cô tơ cô nhung bạn ấy rô tiết bộ bộ mỏ hải nắng bộ mỏ hải lý nháy thòm chết nhung khấn ngay khủ vào ngày mền phụ ấy bong phong chia chôn dương khá khá lỡ cái tinh thực chất ngon mà cái vô lời tinh thực chất cái tinh thực chất phụ quạt bạc xuống mà đây chờ nè đời xong là cái vô lời tinh thực chất chà nhóm ọt bạc thực chất này nhóm nói vậy rồi ban đồng án nẹt rồi coi nhóm một buổi phụ nghe nhóm thời to xu đây ở tại hiên bông nhóm hiên quạt nơi hướng ở cái này như sáng xong bông hướng bông sẵn nhưng tiếp nhưng mà hồ thì đó sẽ ấy nè khoát mà nói miên là lại sang xong phụ phụ nhóm lại bôm tiệt tầm miên là lại liêng sạch nhanh hai cứ bôm ấy bằng chẳng cái mình ừ không sang xong lại liêng sạch ông rộp mơ được lại mà thôi chứ không ai em ạ em quá đi chứ em rình nó ខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនេនជីទីមេត្រីនៅច្រកទ្វារអន្តរជាតិរវាងផ្សាររុងឃ្លឿប្រទេសថៃនិងច្រកប៉ោយប៉ែតប្រទេសកម្ពុជាជាតំបន់ឆ្លងកាត់ភូមិជាងគេមួយសម្រាប់ឲ្យពលរដ្ឋចេញចូលនិងដឹកជញ្ជូនទំនិញផ្លាស់ប្ដូររវាងប្រទេសទាំងពីរមធ្យោបាយដឹកជញ្ជូនទំនិញឆ្លងកាត់នេះមានចាប់តាំងពីរថយន្តធំធំម៉ូតូកង់3រហូតដល់រទេះតូចតូចដែលអូសទាញដោយកម្លាំងពលករម្នាក់ម្នាក់តើជីវភាពរបស់ពលករខ្មែរទាំងនេះដូចម្តេចខ្លះលោកជីវិតាមានសេចក្តីរាយការណ៍មួយស្តីអំពីជីវភាពពលករអូសរទេះជាស្ត្រីខ្លះនៅផ្សារអន្តរជាតិរុងឃ្លឿដូចតទៅពេលធ្វើដំណើរឆ្លងកាត់ច្រកទ្វារក្រុងប៉ោយប៉ែតនៅផ្សាររុងឃ្លឿម្ដងម្ដងគេប្រកាសជាឃើញពលករអូសរទេះជាក់ជាមិនខានពលករទាំងនេះអូសរទេះទៅមកទៅមកជាប់គ្នារដឹកពួកគាត់ជាជនជាតិខ្មែរមានទាំងក្មេងមានទាំងចាស់ជាពិសេសមានទាំងស្ត្រីជាច្រើនអ្នកផងខណៈដែលអ្នកយកព័ត៌មានអាស៊ីសេរីកំពុងសម្លឹងមើលសកម្មភាពពលករដឹកជញ្ជូនអីវ៉ាន់ទាំងនោះស្រាប់តែរូបភាពពលករជាស្ត្រីម្នាក់បានបង្ហាញខ្លួនឡើងទាក់ទាញអារម្មណ៍របស់ពួកយើងមែនតើពលករនេះរូបនេះបង្ហាញស្នាមញញឹមពេលឃើញអ្នកយកព័ត៌មានអាស៊ីសេរីតម្រង់ម៉ាស៊ីនថតទៅរកគាត់ពេលយើងសុំសួរគាត់បន្តិចគាត់មិនហ៊ានឈប់ទេគឺគ្រាន់តែបងអងដំណើរហើយឆ្លើយប្រាប់យើងថា5កូនទី5ហើយហើយទាំងអស់មានកូន5នាក់ហើយកូនផ្សេងៗទៀតអាយុប្រហែលបានទៅរៀនទេបានកូនទី1អាយុ30ឆ្នាំហើយបាទហើយទៅរៀននៅខាងណាដែរសាលាអង្គការដីថ្មីពលករនីចិនតាមកអូសរទេះនៅផ្សាររុងឃ្លឿប៉ោយប៉ែតនេះតាំងពីឆ្នាំ2000មកចង់និយាយថាមានប្តីមកជួយអីទេកាលពីដើមមកមានគេជួយឥឡូវគេឡើងជួយហើយគេមានប្រពន្ធជាដែរលោកស្រីអួតត្អែថាការប្រកបរបររុញរទេះស៊ីឈ្នួលដឹកអីវ៉ាន់នេះជួបការលំបាកណាស់ព្រោះរកចំណូលមិនបានគ្រប់គ្រាន់ជួនកាលបានជួនកាលលំបានចឹងទៅកូនវាខ្វះមុខខ្វះក្រោយយូរណាខ្វះលុយខ្វះអីរៀនចឹងទៅមកសອບហ្នឹងឯងជាមានកូនតូចពិតមែនតែលោកស្រីឲ្យដឹងថាការស៊ីឈ្នួលរិញរទេះដឹកអីវ៉ាន់នេះមិនមែនដឹកតែរបស់ស្រាលស្រាលដូចយើងឃើញនៅពេលនេះទេជួនកាលក៏ទទួលដឹកទំនិញធ្ងន់ធ្ងន់ដែរពលករនីញឹមចិន្តាថ្លែងថាអ្វីដែលគាត់ចង់បានជាងគេសម្រាប់ការងារនេះគឺការទទួលបានបានចិញ្ចូលដោយឥតបង់លុយជាប់រហូតទៅហើយបានសុវត្ថិភាពចឹងរហូតទៅហើយខ្ញុំវាបានរកទីចិញ្ចឹមកូនវាស្រួលផងមកតាមតាបើសិនសុវត្ថិគេមកជើងទិញមកជើងទិញខ្ញុំរត់អត់រួចទេខ្ញុំចាំកូនផងឯផងនោះបើសុវត្ថិមកជើងទិញអស់ប្រហែលដែរបើកាលពីមុនណាមកជើងទិញ3 4ជួនណាបាន4ជើងទេទិញសុវត្ថិ4ទៅ4មកសុវត្ថិ1ប្រហែលសុវត្ថិ1 10បាត10បាទចាជួនកាលខ្ញុំដឹកមកជើងបានតែ50ទេទិញសុវត្ថិ1ឲ្យ10បាតហើយដល់40ឯណាចានិយាយបានត្រឹមនេះពលករនីញឹមចន្ទាក៏សុំលៀតដើម្បីរុញរទេះទៅមុខទៀតកូនខ្ញុំយំតែមួយដេកបាទដោយឡែកនៅក្បែរផ្លូវរទេះភ្លើងវិញ
មានពលករនីអូរទេសដឹកអីវ៉ាន់ជាច្រើនកំពុងរងចាំភ្ញៀវមកជួលពួកគាត់ខ្លះអង្គុយខ្លះដេកលើរទេសទាំងនោះប៉ុន្តែនាយីបណ្ដាភ្នែករបស់ពួកគាត់មិនភ្លេចរំពៃមើលម្ដងទៅឆ្វេងម្ដងទៅស្ដាំក្រែងឃើញម៉ួយហៅដឹកអីវ៉ាន់ក្នុងចំណោមពលករនីទាំងនេះមានពលករនីម្នាក់ឈ្មោះជុនហាងលោកស្រីជុនហាងវ័យ59ឆ្នាំមកពីខេត្តកំពង់ចាមលោកស្រីហាងមានប្រសាសន៍ថាលោកស្រីមកប្រកបរបរទទួលទាននៅផ្សាររងព្រឿននេះបានច្រើនឆ្នាំហើយពេលមកដល់ដំបូងគាត់រែកផ្លែឈើលក់ដោយខ្លួនឯងលក់ផ្លែឈើមិនកាក់កបលោកស្រីក៏បានបដូរមុខរបរមកអូររទេះស៊ីឈ្នួលដឹកអីវ៉ាន់ឲ្យគេវិញរយៈពេលជិត20ឆ្នាំហើយលោកស្រីហាងមានប្រសាសន៍ថាការអូររទេះដឹកអីវ៉ាន់ឲ្យគេនេះគឺគ្រាន់បានចាយខ្លះទៅមកទៅអូរទៅបានជីភាពគ្រាន់ណែបានចាយខ្លះទៅសងការទេបាទលោកស្រីហាងឲ្យដឹងទៀតថាលោកស្រីត្រូវក្រោកពីដំណេកនៅម៉ោង5កន្លះហើយចូលមកផ្សាររងភ្លឺក្នុងទឹកដីថៃនេះនៅម៉ោង6ឬម៉ោង7ព្រឹកជារៀងរាល់ថ្ងៃលោកស្រីបន្តថាការងារអូររទេះស៊ីឈ្នួលដឹកអីវ៉ាន់ឆ្លងកាត់ព្រំដែននេះតែងជួបការលំបាកខ្លះៗមិនខានឡើយបងកយបងទៅលេណាទៅបងអត់បងកយអត់បងទេយើងដឹកយកតែឈ្នួលហ្នឹងណាដោយថាដឹកទៅ100 200តាមអីវ៉ាន់ច្រើនអីវ៉ាន់តិចចឹងណាចានេះគ្នានឹងអ្នកអូររទេះដតីទៀតដែរលោកស្រីជុនហាងប្រាប់ថាគាត់អាចរកចំណូលបាន100ទៅ200បាតដែលស្មើនឹងប្រមាណ6ដុល្លារអាមេរិកក្នុងមួយថ្ងៃចំណូលនេះមិនទៀងទាត់ទេហើយថ្ងៃខ្លះអាចបានដល់500បាតប៉ុន្តែលោកស្រីថាមុខរបរស៊ីឈ្នួលនេះបានត្រឹមតែគ្រប់ហូបចុកប៉ុណ្ណោះព្រោះគាត់ត្រូវចិញ្ចឹមកូន3នាក់ទៀតទទួលជីវភាពខ្លួនឯងបានដល់កម្រិតណាដែរបានតែមកទីអត់សារទេអូនមានតាលោកស្រីជុនហាងមានប្រសាសន៍បន្តថាការលំបាកខ្លាំងនៅចំពោះមុខគឺការជាប់ពាក់បំណុលគេជាក់ស្ដែងដោយករណីកូនរបស់លោកស្រីដែលត្រូវរកលុយចិញ្ចឹមកូន6នាក់កូនរបស់លោកស្រីក៏ប្រកបរបរអូររទេះស៊ីឈ្នួលដឹកអីវ៉ាន់ឲ្យគេរាល់ថ្ងៃដើម្បីចិញ្ចឹមកូន6នាក់ក្នុងបន្ទុកកូនស្រីរបស់លោកស្រីជុនហាងប្រាប់ថាគាត់ស្នាក់នៅក្នុងផ្ទះជួលនៅភូមិប៉ាលីឡៃក្រុងប៉ោយប៉ែតជារៀងរាល់ថ្ងៃពេលគាត់មកអូររទេះគាត់តែងយកកូនខ្លះមកជាមួយគឺកូនណាដែលអត់រៀនជាពិសេសគឺកូនប្រុសម្នាក់អាយុ5ឆ្នាំហើយកូនតូចជាងគេអាយុប៉ុន្មានដឹងដៃហ្នឹង4ឆ្នាំ5ឆ្នាំហ្នឹងបានមកអញ្ចឹងបានរៀនទេអត់បានរៀនទេអត់តូចនេះហ៎លោកស្រីដដាលឲ្យដឹងថាក្នុងមួយថ្ងៃគាត់អាចរកបានចន្លោះពី200ទៅ300បាតដែលជិតស្មើនឹង40000រៀលចំពោះការហូបចុកវិញគាត់និយាយថាពេលបានតិចជាងនេះការទិញម្ហូបអាហារទទួលទានប្រចាំថ្ងៃក៏តិចទៅតាមនឹងដែរស្ត្រីអូររទេះដែលអាស៊ីស្រីជួបសភាទាំងនេះភាគច្រើនជាស្ត្រីមេម៉ាយហើយមានកូនច្រើនទៀតផងពួកគាត់ស៊ូពុះពៀរការលំបាកដោយអូររទេះដើម្បីចិញ្ចឹមកូនពួកគាត់ចង់ឲ្យកូនកូនបានហូបចុកគ្រប់គ្រាន់និងទទួលបានការរៀនសូត្របាទស្ត្រីអ្នកអូររទេះស៊ីឈ្នួលដឹកអីវ៉ាន់ទាំងនេះត្អូញត្អែថាមុខរបរប្រើកម្លាំងរបស់គាត់នេះលំបាកណាស់ក្នុងមួយថ្ងៃមួយថ្ងៃហើយរកលុយបានតិចតួចស្ទើរតែចិញ្ចឹមជីវិតមិនបានពួកគាត់ស្នើដល់មន្ត្រីកយកម្ពុជាឲ្យយកពន្ធលើតំណែងដែលគាត់ដឹកនោះតិចតួចបានហើយដើម្បីឲ្យភ្ញៀវចូលមកទិញតំណែងនៅក្នុងផ្សាររងគឿទើបគាត់អាចមានមុខរបរអូររទេះនេះខ្ញុំជីវិតាធ្វើសេចក្តីរាយការណ៍ពីផ្សាររងគឿខេត្តស្រះកែវប្រទេសថៃបាទក្នុងឱកាសឆ្លងឆ្នាំ2017ចូលឆ្នាំ2018នេះខ្ញុំបាទតាងនាមអ្នកធ្វើការនៅអាស៊ីសេរីសូមថ្លែងអំណរអគុណដល់លោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលបានគាំទ្រនិងបន្តគាំទ្រលើកទឹកចិត្តព្រមទាំងតែងតែមានភក្ដីភាពដល់ការផ្សាយរបស់យើងខ្ញុំឆ្នាំ2017គឺជាដំណាក់កាលពិសេសមួយរបស់អាស៊ីសេរីផងនិងជាឆ្នាំដែលមានព្រឹត្តិការណ៍លេចធ្លោមួយចំនួននៅប្រទេសកម្ពុជាដែលអាចនឹងចារទុកក្នុងប្រវត្តិសាស្ត្រផងមកដល់ឆ្នាំ2017វិទ្យុអាស៊ីសេរីផ្នែកភាសាខ្មែរមានអាយុ20ឆ្នាំគត់
យើងមានមោទនភាពណាស់ដែលបានចូលរួមចំណែកក្នុងបេសកកម្មផ្តល់ព័ត៌មានពិតនិងមានប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរក្នុងរយៈពេល20ឆ្នាំកន្លងទៅនេះប្រិយមិត្តដែលជាអ្នកតាមដានការផ្សាយរបស់យើងតែងរំលឹកប្រាប់យើងជានិច្ចថារាល់ការផ្សាយរបស់យើងធ្វើឲ្យគាត់ទទួលបាននូវព័ត៌មានដែលមិនក្រឡៃមិនមូលបង្កាច់ហើយថែមទាំងទទួលបាននូវចំណេះដឹងផ្សេងផ្សេងនិងបង្កើនការស្វែងយល់ផ្នែកសិទ្ធិមនុស្សផ្នែកច្បាប់និងប្រជាធិបតេយ្យជាដើមទន្ទឹមនឹងផ្សាយព័ត៌មានផ្ទាល់យើងក៏បានចូលរួមចំណែកក្នុងការជួយជំរុញវិស័យផ្សព្វផ្សាយព័ត៌មានឯករាជ្យនៅកម្ពុជាដោយប្រយោលតាមរយៈផ្ដល់ជាគំរូក្នុងការផលិតព័ត៌មាននិងកម្មវិធីនានាព្រមទាំងការបណ្ដុះបណ្ដាលរយៈពេលខ្លីៗមួយចំនួនផងអ្នកទាំងឡាយដែលធ្លាប់ឆ្លងកាត់ការងារនៅអាស៊ីសេរីត្រូវបានស្ថាប័នព័ត៌មានទាំងរដ្ឋទាំងឯកជនផ្ដល់តម្លៃនឹងការទុកចិត្តដោយប្រគល់នីតិដឹកនាំសំខាន់ៗក្នុងស្ថាប័នព័ត៌មាននានាប្រសិនបើពួកគាត់យល់ព្រមទៅធ្វើការនៅទីនោះឆ្នាំ2017នេះក៏ជាដំណាក់កាលមួយដែលអាស៊ីសេរីផ្នែកភាសាខ្មែរត្រូវឆ្លងកាត់នៅផ្លាស់ប្ដូររបៀបធ្វើការថ្មីមួយដើម្បីធ្វើយ៉ាងណាឲ្យយើងអាចកាត់បន្ថយនៅការដាក់សម្ពាធមកលើស្ថាប័ននិងទៅលើសុវត្ថិភាពផ្ទាល់ខ្លួនរបស់អ្នកយកព័ត៌មានរបស់យើងទោះជាយ៉ាងណាក៏ដោយនៅចុងឆ្នាំ2017នេះអតីតអ្នកយកព័ត៌មានអាស៊ីសេរី2រូបគឺលោកអ៊ួនឈិននិងលោកយៀងសុធិរិនត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនឲ្យព្រាត់ប្រាសប្រពន្ធកូនសាច់ញាតិយ៉ាងអយុត្តិធម៌ជាទីបំផុតអស់រយៈពេលជាង1ខែហើយដែលពួកគេទាំងពីរត្រូវបានឃុំខ្លួននិងទទួលរងការចោទប្រកាន់ពីបទប្រគល់រដ្ឋបរទេសនៅព័ត៌មានដែលអាចជាប់ទោសពី7ទៅ15ឆ្នាំយើងចាត់ទុកការចាប់ខ្លួននេះគឺជាការគំរាមកំហែងដល់ធំធេងមួយដល់អ្នកទាំងពីរនិងអ្នកសារព័ត៌មានដទៃទៀតដែលបំពេញវិជ្ជាជីវៈឯករាជ្យការចាប់ខ្លួនដោយតែលើការចោទប្រកាន់មូលបង្កាច់នឹងការបង្ខំជំរិតឲ្យផ្ដាល់ចម្លើយដែលអាជ្ញាធរចង់បានវាជាការរំលោភបំពានយ៉ាងកំរោលទៅលើសិទ្ធិមនុស្សហើយវាជាការអនុវត្តផ្ទុយទៅនឹងច្បាប់ចិត្តនិងអន្តរជាតិព្រមទាំងសិទ្ធិសញ្ញាអន្តរជាតិដែលរដ្ឋាភិបាលបានទទួលស្គាល់លោកជាងសុធិរិននិងលោកអ៊ូនឈិនធ្លាប់បានបំពេញការងារដោយប្រកាន់ខ្ជាប់នៅវិជ្ជាជីវៈជាអ្នកសារព័ត៌មានឯករាជ្យក្នុងបេសកកម្មស្វែងរកព័ត៌មានពិតពេលខ្លះពួកគាត់ហ៊ានប្រថុយប្រថាននឹងគ្រោះថ្នាក់ដាក់ជីវិតធ្វើជាដើមទុនដើម្បីលាតត្រដាងលើអំពើពុករលួយការកាប់បំផ្លាញព្រៃឈើខុសច្បាប់ការបណ្តេញចេញដោយបង្ខំការសូកប៉ាន់វិវាទការងារនិងការរំលោភសិទ្ធិមនុស្សជាដើមយើងទាំងអស់គ្នាព្រួយបារម្ភយ៉ាងខ្លាំងអំពីសុវត្ថិភាពរបស់លោកទាំងពីរអ្នកមានលុយអាចវិនិយោគតាមដែលគេចង់មិនថាគេនោះជានរណានោះទេទី1ហើយក្នុងនោះខាងភ្នំពេញពុកក៏បានដកស្រង់សម្ដីរបស់លោកហ៊ុនតូដែលគាត់ថារឿងរកស៊ីជារឿងរបស់គេកុំឲ្យតែគេធ្វើខុសច្បាប់ពួកយើងពិតជាពិបាកមើលយើងពិបាកទុកទឹកភ្នែកណាស់នៅពេលដែលយើងឃើញអតីតសហការីដ៏ល្អរបស់យើងទាំងពីរត្រូវគេដាក់ខ្នោះដៃបណ្ដាលដោយអក្រិតជនយើងសង្ឃឹមថាលោកទាំងពីរទទួលបានយុត្តិធម៌និងមានសេរីភាពឡើងវិញនៅឆ្នាំ2018នេះបាទលោកនាងជាទីមេត្រីក្នុងឆ្នាំ2017ដែលកន្លងទៅនេះប្រជាជាតិទាំងមូលក៏បានធ្វើជាសាក្សីនៅព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រមួយចំនួនដែលអាចជះឥទ្ធិពលដល់សង្គមជាតិទាំងមូលទៅឆ្នាំខាងមុខនិងមនុស្សស្រកក្រោយមេដឹកនាំរដ្ឋាភិបាលកម្ពុជាខ្ពស់ផុតលេខនៅក្នុងឆ្នាំ2017បានប្រែធៀបខ្លួនឯងនិងបានបង្វិលកង់ប្រវត្តិសាស្ត្រឲ្យថយក្រោយវិញច្រើនដំណាក់កាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រែក្លាយយុទ្ធសាស្ត្រដែលលោកធ្លាប់ហៅថាជាយុទ្ធសាស្ត្រឈ្នះឈ្នះទាំងសងខាងទៅជាយុទ្ធសាស្ត្រកុំតិចអ្នកដទៃយកឈ្នះតែខ្លួនឯងទៅវិញលោកប្រើប្រាស់គ្រប់មធ្យោបាយទោះសាហាវឃោឃៅឬស្មុគរោគយ៉ាងណាក្តីដើម្បីកំចាត់ជនណាដែលហ៊ានរិះគន់លោកឬគណៈបកនយោបាយណាដែលលោកមើលឃើញថាអាចយកឈ្នះនឹងលោកបានក្នុងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌យើងវាយបបាក់ឆ្អឹងក្រងកាត់ក្រោលនិងរំលាយដងខ្លួននៃអង្គការភេរវកម្មនៃអង្គការបដិវត្តន៍ពណ៌នៅក្នុងប្រទេសរួចស្រេចទៅហើយកាលពីខែមករាឆ្នាំ2017ក្រុមអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានព្រួតគ្នាវាយទាត់ធាក់អ្នកតំណាងរាស្ត្រពីគណៈបកប្រឆាំងត្រូវបានដំឡើងបុណ្យស័ក្តិមួយខែក្រោយមកអ្នកដែលរិះគន់លោកគឺលោកកឹមសុខត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារ
ในขนมขายกมเพียดดัดได้ลูกคุณแซงบานบัญชีเอ่ยกายปลายฉบับสดีปีคณะปะนโยบายนำใบเอาตุลาการกลุ่มปูลอาจรมเลี้ยคณะปะนโยบายเจ้าหนึ่งเรียเรียงได้กูนโยบายมันเอาโจลประโลกขนมชานโยบายบานเนื้อมูลการบัชนาวกรมประชาคมสังกัดในขายมิถุนาลูกนิยรัฐมนตรีหุ่นแซนหนึ่งกรมมนตรีระบบลูกกลุ่มเรียมวีบบัตมิงหนึ่งสำหรับแนวทางลายนาได้เห็นเงือบต่อตั้งหนึ่งเพียบมันเปราะกระไดนามุ้ยกรอยกาบัชนาวในกรอยกาบัชนาวคุมสังกัดได้รัฐพอลบานฟื้นลูกหุ่นแซนปลุยบารมลูกก็จับประดามประมีนขณะปะประชังเอาเตรียมกระดามชุบหนึ่งประกาศบัดบรรทุกสถานกาได้บานจุยตามดานกาบัชนาวเจดามอาบตุปสานกามันเข้าไปตีไปเชี่ยกาสมรภูมิดิเรื่องไอ้ได้ในไอ้เด็กประกาศในกัมพูชีเนื้อแค่เสียฮะลูกบัญชีเอาจับครูนเนี่ยนโยบายแต่ลูกถลอกเป็นยกมาปราออกทลายมือรูปคือลูกเนี้ยบนชัยทวิตเตอร์การจับครูนนี่ปีดมงไลคือโมกปีลูกครั้งหนึ่งลูกเนี้ยบนชัยปีกาสังไซถาบานตูรซับเตอร์โจดายโจจึงจมวยขณะปะสังกูจิตกระดอยก็ตีบมพดตุลาการเตเลระบบลูกหุ่นแสนใบเจอร์โรคืนบอดเจ้าที่การผลัดกรึงเย็นต่างปีจีนดับชนามุนดับใบดักกบลูกตัววิ่งเนื้อไข่เสียหานุได้รัฐบาลระบบลูกหุ่นแสนจึงบัญชีบัตรบิจูเอฟเอ็มขนมสกจีงมาเผยสถานีได้สายบรรทออการพิธีบิจูไอเกรียงมวยจำนวนรวมแต่งการพิธีระบบอาซีเซรัยพองเหมือนตรำแต่คลายกาปิดดับสายเจงพิสถาบันปอดเบียนไอกรีปนโนเตลูกคุณสายเหมือนไอประชมมกหนึ่งเมดักนอมกณะปะประชังได้กมปุงแต่การประชีประยพิบนุต่อติดติดบานเลยบนตัวปีบัดสำเร็จไอกรีบานรูดเฮยเนื้อด้ามแขกกัญญาลูกคุณสายบัญชีเอจับครูนลูกกำสขาเตียงกันดาลอาตรีดเพลียมๆนุลูกคนซ้ายหนึ่งปะปุ่งสำหรับกัดตัวลูกกำสุขามุนตุลากาเตเลระบบลูกรวยน้อมคณีหาลูกกำสุขาปิงปิงมอดทายจิตจุนกบจิตเนื้อแขกกัญญาดอดายกรองกาเก็บสังกัดกรุบรูพีปีสำนักอาญาโทอาซีเซรีบงคอมจัดบัดการยาลายระบบลูนในพนมปิงหนึ่งรุมซ้ายในรีกาปอดเมียนเตียงอ้อในขนมสกตัวจีจังนี่ก็ได้การปิดง่ายตีดับบุญแค่ปิจิกาอาตัยตะในเรียกาปอดเมียนอาซีสไรปีรูปเตออันยะโทจับขลุนปีง่ายกรอยหมกคือในง่ายตีดับประมวยแค่ปิจิกาตุลากากรมปูลก็สำหรับรุมเลี้ยขณะปะสังกูจิตเจ้าตามกาจงโอลบงฮายปีลูกหุ่นแสนการปราประตุลากาดับใบรุมเลี้ยขณะปะสังกูจิตเจ้านี้เพื่อแล้วบรรทัวปีกาปราละใบเชยได้มนตรีขณะปะนี้เอารุมเลี้ยขณะปะโดยครูนไอ้โดยเดลูกคนสายทะเลบานฟื้นกันลองเตยจมวยขณะปะเดตีตามยุทธศาสตร์ติ้งแตะติ้งรวมหนึ่งกากรมเรียมกรมไฮมนตรีในขณะปะสังกูจิตแตงลูกเอาหมกโจโจหนึ่งลูกเหมือนบานสมรัยเกะเอาครูนเมียนออกกะเฮ้ยเกะตาจะด่าไอ้ครูนลางไอ้ครูนมันลางเตะเจ้าหนูโรคก็เจ้าตายสมานหนูมุกเป็นใหม่ที่เชื่อเยี่ยงเจ้านักบ้านในลิงโซ่สำเร็จจังหวัดท่าโอ้ใหม่แน่สำเร็จครั้งแรกโดยอัดโดยเตรียมไอ้สัตว์ไอ้เด็กเตรียมกรอบโดยไก่บุญมันมาเต็มมุกเลยใหม่ไงการรุมลีกนักปะประชังทุ่มจีนเกมวยในขนมประเทศนี้บานเตี้ยกัมพูชีเอาเวิลด์โรกาการอำนาจประดิษฐ์กาโดยปะเต็มมวยตัวใบจิลูกหุ่นแสนปรังปรายปรับปรุงสลับพลมคณะปะฝุ่นสินเป็กเอาเงือบองคุยเลือกเอไอระบบคณะปะสังกูจิตบานก็ได้ก็ลูกหุ่นแสนมันอายเฟื่องออกมาจากฐานจิตหนึ่งอันตรายจิตตัวตัวสกอลทาคณะปะนี้อายคลายจิตคณะปะประชังจุ่มนัวคณะปะสังกูจิตบานเลยใบทั้งไงกลายการรุมเลียคณะปะสังกูจิตลูกหุ่นแสนบานเฟื่องโปรดขมายหนึ่งปีพบลูกเพียปะจิตไม่มาดองตีดทลายขนมยุทธนาการโฆษณาโรคสำเร็จนอตมุนกากรมนัดหนึ่งขนมพิธีล่วงจัดกรรมกอประจำสัปดาห์ระบาดโรคการปิดไงตีดอกประมวลคาบิจิกาลูกคนสร้างทลายทาลูกสไลนะลอยเหมือนบานสำหรับกรมปาตกอได้เฟื่องปาตกรรมโรคจิตทอสำเร็จนอตการปิดนำปีก่อนดับใบลูกทาลูกเติมตัวดำเนินทาปาตกอแตงลูกป้นปองดูลรุมลุมรอดทับิบาลูกตามระยะสกรรมอภิบมุ้ยในลูกหุ่นแสนทัดกรายไทยมาสัลเลียปอไอเตจีเอาไว้ในลูกประเสริฐเนียมถาปะดิวอดปัวระบอกกรมกบจีดเขียมบมราบอร์เตเขียมพยาบาลนะเติมนังมือคืนบ่าวเขียมดังเรื่องนั้นตั้งไปน้องป่าหายชีดาวจงชนำปีปอนดับไว้นั่งดาวชนำปีปอนดับวนคือปุ่นในหมอกอ่ะว่าว่านายมนหรือไงตีดอกผมบุ้ยอย่างเงี้ยไงตีดอกไงเงี้ยไงตีดอกแผลบานเพียงมือคื
គេកំណត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃប្រជាប្រដ្ឋរំលំយើងបើខ្ញុំឃើញពីពេលនោះណាអ្នកទាំងនេះងាប់តាំងពីនោះពេលនេះជាពេលបន់ខ្មោចពួកនោះទៀតដោយយកលេសបដិវត្តពណ៌ក្បត់ជាតិក្នុងការគំតិចគូប្រកួតនឹងជន់ស្លូត្រង់នៅចុងឆ្នាំ2017នេះលោកហ៊ុនសែនហាក់បានប្រោះឲ្យរស់ឡើងវិញនៅយុទ្ធសាស្ត្រសម្លាប់មនុស្សនៃរបបខ្មែរក្រហមដែលលោកធ្លាប់មានឈ្មោះថាជាអ្នកគំតិចចោលជាចុងក្រោយការដែលមានខ្មែរក្រហមអាចបញ្ជាឲ្យទាហានកងឈ្លបនិងកម្មាភិបាលរបស់ខ្លួនសម្លាប់មនុស្សដោយឥតរើសមុខបានព្រោះពួកគេយកលេសចោតជន់ស្លូត្រង់ទាំងនោះថាជាពួកប្រតិកិរិយាជាជនក្បត់ជាតិជាគិញសម្ងាត់របស់បរទេសជាដើមពាក្យបដិវត្តពណ៌ដែលបង្កើតចេញមកតាមមាគ៌ាដ៏ភ្លឺស្វាងរបស់លោកហ៊ុនសែននៅចុងឆ្នាំ2017នេះកំពុងពេញនិយមណាស់ក្នុងចំណោមកម្មាភិបាលរបស់លោកដើម្បីប្រើជាលេសក្នុងការចោទប្រកាន់ចាប់ចោរបុគ្គលណាឬក្រុមណាដែលហ៊ានទាមទារយុត្តិធម៌សង្គមនិងអ្នកទាំងឡាយណាដែលហ៊ានងើបតតាំងនឹងការជិះជាន់រំលោភបំពានសិទ្ធិសេរីភាពពីសំណាក់អាជ្ញាធរមិនអនុញ្ញាតឲ្យមានបដិវត្តពណ៌កើតនៅក្នុងប្រជាជាតិកម្ពុជាយើងជាដៃខានប្រសិនបើពាក្យបដិវត្តពណ៌នេះត្រូវលោកហ៊ុនសែននិងបកពួកលោកយកទៅប្រើនៅឆ្នាំ2018ខាងមុខនេះទៀតពលរដ្ឋកម្ពុជាស្លូតត្រង់ដែលត្រូវគេជិះជាន់ហើយហ៊ានងើបទាមទារយុត្តិធម៌និងសិទ្ធិសេរីភាពមិនតិចទេដែលនឹងត្រូវលោកហ៊ុនសែននិងដៃជើងរបស់លោកចាប់យកទៅធ្វើបាបទោះជាយ៉ាងណាក៏ដោយចុះក្នុងឱកាសឆ្លងចូលឆ្នាំថ្មីឆ្នាំសកល2018នេះខ្ញុំបាទសូមប្រសិទ្ធពរជ័យបវរសួស្តីដល់ពលរដ្ឋខ្មែរទាំងប្រុសស្រីគ្រប់ស្រទាប់វណ្ណៈគ្រប់និន្នាការនយោបាយរួមទាំងលោកនាយករដ្ឋមន្ត្រីនិងក្រុមគ្រួសារលោកផងសូមឲ្យឆ្នាំសកលថ្មីនេះផ្ដល់ជូនលោកលោកស្រីអ្នកនាងកញ្ញានៅឋានពលថ្មីគុណិតថ្មីទស្សនវិស័យថ្មីដើម្បីទម្លាក់ចោលនូវភាពខុសគ្នាឈប់ចងកម្មចងវានឹងខ្មែរគ្នាឯងចេះស្គាល់បុណ្យស្គាល់បាបតម្កល់ផលប្រយោជន៍ជាតិជាធំហើយងាកមកប្រព្រឹត្តនៅអ្វីដែលត្រូវដើម្បីរួមគ្នាកសាងសង្គមជាតិខ្មែរឡើងវិញនិងផ្ដល់សេចក្តីសុខឲ្យកូនខ្មែរគ្រប់រូបក្នុងឆ្នាំថ្មីនេះនិងឆ្នាំខាងមុខទៀតសូមអរគុណបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទជាថ្មីម្ដងទៀតខ្ញុំបាទជួនច័ន្ទបុត្រនៅក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជៀសផុតនូវគ្រោះកាចទាំងឡាយនិងសូមឲ្យជួបតែភាពរុងរឿងមានសេចក្តីសុខគ្រប់ប្រការនៅក្នុងឆ្នាំថ្មី2018នេះបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី